សូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអះអាងថាលោកនឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដើម្បីជំរុញបន្ថែមទៅលើការផ្សព្វផ្សាយនិងការស្វែងរកទីផ្សារសម្រាប់ផលិតផលកសិកម្មរបស់ប្រជាកសិករកម្ពុជាលោករដ្ឋមន្ត្រីបានថ្លែងដូច្នេះក្នុងសន្និសីទសារព័ត៌មានស្ដីពីទស្សនៈទានក្នុងវិស័យកសិកម្មនៅកម្ពុជានាព្រឹកថ្ងៃទី5ខែមករាឆ្នាំ2023លោកបានបន្តថាសម្រាប់នាពេលខាងមុខនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងដើរតួជាអ្នកសម្របសម្រួលនៅគ្រប់តួអង្គទាំងអស់នៅក្នុងខ្សែចង្វាក់ផលិតកម្មនិងតួអង្គនានាក្នុងជួររាជរដ្ឋាភិបាលផងដែរពេញមួយឆ្នាំ2022កម្ពុជាទទួលបានចំណូលជាង11លានដុល្លារអាមេរិកពីការលក់បានជូនភ្ញៀវទេសចរចូលទស្សនារមណីយដ្ឋានអង្គរបានចំនួន11លាន528,158 ដុល្លារកើនឡើងចំនួន 2,082% បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2021ចំណែកភ្ញៀវទេសចរវិញមានចំនួន 287,454 នាក់កើនឡើងចំនួន 2,133% នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរកាលពីថ្ងៃទី5ខែមករាឆ្នាំ2023នេះចំណូលដែលបានពីការលក់សម្បត្តិចូលទស្សនាអង្គរក្នុងឆ្នាំ2022ត្រូវបានឧបត្ថម្ភចូលមូលនិធិគុណធបុប្ផាកម្ពុជាចំនួន 574,908 ដុល្លារដោយឡែកចំណូលពីការលក់បានចូលទស្សនាប្រាសាទកោះកែសម្រាប់រយៈពេលពេញមួយឆ្នាំ2022មានភ្ញៀវទេសចរចូលទស្សនាចំនួន 6,030 នាក់ទទួលបានប្រាក់ចំណូលចំនួន 94,450 ដុល្លារចំពោះការលក់សម្បត្តិជិះទូកទស្សនាបឹងទន្លេសាបនៅកំពង់ផែទេសចរចុងឃ្នៀសដែលចាប់ផ្ដើមអនុវត្តចាប់ពីខែកុម្ភៈរហូតដល់ដំណាច់ឆ្នាំ2022ទទួលបានចំណូលចំនួន 165,308 ដុល្លារអាមេរិកក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងរដ្ឋបាលខេត្តព្រះសីហនុថ្មីនេះបានពិភាក្សាអំពីការកែសម្រួលប្លង់គោលអភិវឌ្ឍកោះពស់កិច្ចប្រជុំពិភាក្សានេះមានការចូលរួមពីលោកសុកចិន្តាសោភីអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកហងសុតសំភីអនុរដ្ឋលេខាធិការក្រសួងដែនដីរួមជាមួយអ្នកជំនាញពាក់ព័ន្ធលោកឡុងឌីម៉ង់អភិបាលរងខេត្តព្រះសីហនុបានមានប្រសាសន៍ថាក៏បំណងនៃការកែសម្រួលប្លង់គោលគឺដើម្បីប្រែក្លាយកោះពស់ទៅជាកោដៅទេសចរដ៏សម្បូរបែបស្តង់ដារអន្តរជាតិលោកបានបន្តថារាជរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យក្រុមហ៊ុនកោះពស់ Cambodia Investment Group Co Ltd ធ្វើការវិនិយោគលើកោះមរកតលើទំហំផ្ទៃដីប្រមាណ116ហិកតាដែលមានទីតាំងស្ថិតនៅកោះពស់នេះដែលគ្របដណ្ដប់ដោយព្រៃធម្មជាតិនិងតំបន់ឆ្នេរលាតសន្ធឹងតាមបណ្ដោយឆ្នេរសមុទ្រនៅភាគខាងជើងក្រុមហ៊ុនកោះពស់ Cambodia Investment Group Co Ltd បានសាងសង់ស្ពានឆ្លងសមុទ្រប្រវែងជាង900ម៉ែត្រនិងបានសាងសង់ហេដ្ឋារចនាសម្ព័ន្ធលើកោះពស់មានដូចជាផ្លូវបេតុងប្រវែងជាង5គីឡូម៉ែត្រនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតដោយឡែកគណៈកម្មាធិការវិនិយោគកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានៅថ្ងៃទី5ខែមករាឆ្នាំ2023បានអនុម័តគម្រោងវិនិយោគចំនួន3ដែលមានទំហំទឹកប្រាក់ជាង16លានដុល្លារនិងបង្កើតការងារបានជាង4000កន្លែងតាមសំណើសុំវិនិយោគរបស់ក្រុមហ៊ុនគណៈកម្មាធិការវិនិយោគកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្រេចចេញវិញ្ញាបនបត្រចុះបញ្ជីគម្រោងវិនិយោគជូនដល់ក្រុមហ៊ុនចំនួន3ដូចខាងក្រោម
ក្រុមហ៊ុនទី1 Vindara International Co Ltd កម្រោងបង្កើតរោងចក្រផលិតកាបូបស្ពាយពីខាងក្រៅកាបូបដំណេកតង់កាត់ដេរសម្លៀកបំពាក់និងកំរាលការ៉ាដេនិងមានទីតាំងវិនិយោគស្ថិតនៅអាគារស៊ីភូមិលវៀឃុំអង្គពពែលស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងទុនវិនិយោគប្រមាណ 5.4 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 2,714 កន្លែងក្រុមហ៊ុនទី2 Yo Win Cheng Manufacturing Co Ltd កម្រោងបង្កើតរោងចក្រផលិតកាបូបគ្រប់ប្រភេទដែលមានទីតាំងវិនិយោគស្ថិតនៅភូមិកាឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងទុនវិនិយោគប្រមាណ 5.4 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 738 កន្លែងនិងក្រុមហ៊ុនទី3 Sin Sunjia Cambodia Leader Co Ltd កម្រោងបង្កើតរោងចក្រផលិតកាបូបគ្រប់ប្រភេទនិងកាត់ដេរសម្លៀកបំពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅភូមិក្របីត្រាំឃុំជំរុកស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងទុនវិនិយោគប្រមាណ 5.2 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 1,133 កន្លែងដោយមានការស្នើសុំពីធរជនអូស្ត្រាលីនឹងទទួលបានលិខិតរបស់ក្រសួងពាណិជ្ជកម្មស្ដីពីការពិនិត្យលទ្ធភាពបង្កើតក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចកម្ពុជាអូស្ត្រាលីសភាពាណិជ្ជកម្មកម្ពុជាបានឯកភាពគ្រប់គ្រងជាកកាទៅលើការបង្កើតក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចកម្ពុជាអូស្ត្រាលីក្នុងគោលបំណងជួយជំរុញទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ប្រទេសទាំងពីរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សភាពាណិជ្ជកម្មកម្ពុជានាថ្ងៃទី5ខែមករាក្រុមប្រឹក្សានេះនឹងជួបប្រជុំគ្នាជាទៀងទាត់ដើម្បីរៀបចំផែនការយុទ្ធសាស្ត្រនិងអនុវត្តសកម្មភាពជំរុញពាណិជ្ជកម្មនិងវិនិយោគទ្វេភាគីរួមមានដូចជារៀបចំសិក្ខាសាលាធុរកិច្ចបេសកកម្មពាណិជ្ជកម្មទស្សនកិច្ចធុរកិច្ចនិងសកម្មភាពផ្សេងៗទៀតក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចកម្ពុជាអូស្ត្រាលីបំពេញភារកិច្ចសំខាន់ៗដូចជាផ្តល់យោបល់អំពីការទាក់ទាញការវិនិយោគដោយផ្ទាល់ពីបរទេសនិងពាណិជ្ជកម្មដើម្បីពង្រឹងនិងអភិវឌ្ឍការតភ្ជាប់ឧស្សាហកម្មនិងធុរកិច្ចរវាងកម្ពុជានិងអូស្ត្រាលីព្រមទាំងបង្កលក្ខណៈងាយស្រួលនិងតភ្ជាប់ទំនាក់ទំនងជាមួយក្រុមហ៊ុនអូស្ត្រាលីនិងក្រុមហ៊ុនអន្តរជាតិដើម្បីជំរុញការវិនិយោគពាណិជ្ជកម្មនិងទេសចរណ៍មកកាន់កម្ពុជាអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចSunny Logistics ផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ